តាស់អ្នកទាំងអស់គ្នាទៅមើលវីដេអូនេះទាំងអស់គ្នាបាទគឺសัตว์ក្តាន់នេះគឺគាត់មិនគាត់ចេញអត់ច្រឹកផ្លៃមកអូកាត់ពីគេនោះអ្នកគ្នាអូតែកតចូលវីដេអូនេះនិយាយអំពីសัตว์ផ្លៃផ្លៃបាទមើលវិចារណៈផ្លៃផ្លៃចឹងតិចស៊ូមប៊ីទៅដល់អ្នកទាំងអស់គ្នាឬមើលក៏មានអ្វីមួយចូលស្ថិតប្លែកមែនទេអ្នកទាំងអស់គ្នាជាមួយអីគេទៅចង់ដកខ្លួនមកទេចុំមកឈរកើតចុះវាវីដេអូនោះមើលទៅមានអារម្មណ៍ថាប្លែកមែនទេអ្នកទាំងអស់គ្នាយកចុំវីដេអូនោះគឺវីដេអូវាប្លែកៗដែលសัตว์ក្តាន់សัตว์ប្រៃអីធ្វើកាយវិការប្លែកៗអញ្ចឹងដែលយើងមិនដែលឃើញនេះយើងឃើញពីមិនឃើញតែមួយអញ្ចឹងមិនងងពីរទេគឺមួយចំមកកោវិញញ៉ាំអីមិនញ៉ាំញ៉ាំនេះញ៉ាំខ្សែភ្លើងនៅលោកគ្រាអូប្រយ័ត្នឆក់មើលគឹមតណ្ដងនៅលោកគ្រាអូអានេះពពែគឺមិនទៅវាយកមាត់វាទៅលិតភ្លើងអញ្ចឹងចិត្តតែមានចាំអត់ក្រៅទេមកទៅរោចុះអានេះប្រហែលជារបស់ស្នែងមកទៅសាក់របស់ស្នែងផ្លែផ្លែមែនទេអ្នកអរគ្នាមកទៅនេះរងបាក chứ mà chuẩn bị đa mà chung chung trên cây với ca mà đôi play play nên nồng bằng đã tập tục tịch ấy ở đâu sắt tay bên đã tập tới với miền chỉ vật á một tay chân hay một cậu ngọt nữa ha tiền chơi tập miền móng ủ đôi mày đem đầy chung một viên cương cơ chứ mà គេបសោតស្អីទាំងនេះគេចង់បសោតអីចឹងនោះគេដាក់ទឹកស្អីស្អីដាក់ទៅរើកណ្ដាលខាងណាចេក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 មានជីវិតណានេះដូចទឹកកៅអូមកចឹងត្រីចុះត្រីហែមិនអត់មានទឹកហ្នឹងវាហែតាមណាទឹកស្រកហើយវាហែបានទៀតនេះខ្ញុំមិនចឹងចំនេះសัตว์គេនេះលោកគ្រានៅក្នុងដីគេចិច្ចបានអូនោះអ្នកនេះអឺស្អីគេត្រៃចំនេះសัตว์គេនេះលោកគ្រាជាមនុស្សខ្លួនមនុស្សនៅតោះវិញនោះមានជើងមានដៃស្អីគេ
េះទាញអីចេញមកគួរខ្លាចអានេះគេគោះភ្នោអីគោះឲ្យគេនេះដូចជាមឈូសតែមើលក្នុងនោះមានអីគេណោះបើមកវ៉ាវសើទឹកមកសើទឹកចុះនេះកងឡាននេះដូចគេសើគេនេះឆ្មាឆ្មាធ្វើកាយវិការផ្លៃផ្លៃយ៉ាងអ្នកនរគ្នានេះប្រយ័ត្នអ្នកនរគ្នាអ៊ឺមកចង់ហើយប្រកាច់ទៅមើលស្អីគេអត់អីកាច់តែធម្មតាវិញចាក់ជើងចាក់នេះអត់ចូលចេះតែមានដល់ឯងអូ my god នេះស្គីបាល់ឆ្មាបើសាច់កាយមិញអូច្បាស់អូនេះសាច់ទៅចូលកន្លែងវាវិញចាំមើលចាំអូមើលចាំបងលោកស្អីខុសគួរជាមួយក៏ស្អីគេខុសគួរដល់ដំដំចឹងណ៎វាផ្លែកមើលពួកគេអូស្អីគេនៅក្នុងក្រមដៃនោះអឺគាត់ដូចជាមានអ្វីនៅក្នុងក្រមដៃនោះអឺគួរខ្លាចលោកចូលស្អីចេញពីកន្លែងលូមកនេះចេះតែមានអានេះដើមឈើវាបើករបើកដូចស្អីក្នុងក្រុមនៅគោះចេញចឹងអូស្អីគ្នាវាចេញពីដីមកផ្លែផ្លែមែនទេអ្នកនរគ្នាចាញ់អានេះសាច់ច្រឡៃសាច់ច្រឡៃក្នុងរឿងមានហ៎វាចូលនៅក្នុងចំបកចូលក្នុងភ្នែកយល់ហ្នឹងជុះជាប្រប់អូ my god សាច់នោះប្រហែលជាមានមែនណានេះអាសាច់ថោរឿងស៊ីប្រហ៎តាសាច់ស្អីទេព្រិចជិតឈ្មោះបាត់ហើយអូវិននេះអូវិនវាប៉ិតមកនេះខ្លាំងខ្លាយនោះវាចេញមកនេះសេគីនេះសេគីសារគេមើលមកចោលច្បាស់ហ្នឹងចិត្តតែមានវាដុតស្អីដុតស្អីធ្លាក់ស្អីមកសត្វអីគេអូពលពីងអីមួយចរិតនេះដូចជាឈើចុះបើតើវាមិនមែនជាឈើទេវាជាសត្វនេះជាមួយនេះ
្តមានណាសត្វកន្ទោផ្សេងចឹងតែដូចមែនទេអាសត្វឡៃអរិសឯងគេមកដំព្រោះជាចលែនដល់តែមើលទៅមែនទេស្អីក៏មានណាជនេះស្អីគេអត់ទៅសត្វឯផងគេយកពីសមុទ្រមកឲ្យមួយមិនដូចជាស្អីមឹកបន្តិចស្អីអីបន្តិចអឺរស្អីគេនេះគួរពីសបល់ខ្ចីតើ Quick some weird alien bug បាទគណនេះដល់គ្នាចង់វីដេអូមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូសារក្រោយបាទជួបស្មានសូមអរគុណសូមជម្រាបលាបាយបាយ